សួស្តីបងប្អូនមួយមួយតិចណូស្វាកូ2023នេះបញ្ហាបែកកញ្ចក់ថាច់បាទឥឡូវយើងផ្លាស់ប្ដូរកញ្ចក់ថាច់ឥឡូវយើងមកដោះជាមួយនឹងខ្នងក្រោយមូខ្ចៅមួយមួយហើយយកមកយើងដោះរួចរាល់ហើយក៏យកមកដាក់ជាមួយនឹងសិនជាដើម្បីកោះយកឲ្យក្រង់ដើម្បីជាជាមួយនឹងកញ្ចក់ថាច់ដែលបែកមកដាក់ជាមួយនឹងកញ្ចក់ថាច់ដែលថ្មីវិញឥឡូវយើងធ្វើការដាក់លើម៉ាស៊ីនជាដើម្បីជាកញ្ចក់បាទសម្រាប់វីដេអូនេះខ្ញុំបានធ្វើសម្រាយកាត់ខ្លីៗទេដើម្បីឲ្យបានបងប្អូនមើលទស្សនាលេងទាំងអស់គ្នាបាទជាមួយនឹងការធ្វើឥឡូវយើងបានជាកញ្ចក់បែករួចហើយយើងមកសម្អាតជាមួយនឹងអូសេចំពោះការស្អាតហ្នឹងយើងត្រូវតែសម្អាតឲ្យស្អាតបាទសម្អាតឲ្យស្អាតហើយយើងចាំយកទៅអុកជាមួយនឹងកញ្ចក់ថាច់ថ្មីវិញបាទឥឡូវយើងធ្វើការសម្អាតស្អាតហើយយើងមកបកជាមួយនឹងកញ្ចក់ថាច់ថ្មីមកទម្លាក់ចូលមកដើម្បីធ្វើការអុកបាទអធិស្ឋានផងបងប្អូនមេមេបងមិត្តជាងអីដែលបានឃើញវីដេអូនេះសូមអធិស្ឋានផងបាទព្រោះខ្ញុំធ្វើវីដេអូនេះដើម្បីចែកចម្លែកទៅដល់ភ្ញៀវជាដែលគាត់បានឃើញតែគាត់ចង់មើលការជួសជុលរបស់យើងឥឡូវយើងមកធ្វើការដាក់អេក្រង់ដើម្បីអុកជាមួយនឹងកញ្ចក់ថាច់ថ្មីចូលបាទឥឡូវយើងបានអុកចូលហើយនឹងហើយបងប្អូននៅបន្តពីយើងបានអត់កញ្ចក់ថាច់ថ្មីចូលរួចរាល់ហើយយើងយកមកបើកជាមួយនឹងម៉ាស៊ីនបើកពុះម្ដងទៀតបាទដើម្បីឲ្យកញ្ចក់នឹងឃើញថាស្អាតដូចដើមទៅវិញភ្លឺរលោងចែងចាំងដូច18អញ្ចឹងបាទបាទឥឡូវយើងបានមកធ្វើតេស្តជាមួយនឹងថាច់ហើយដាក់ការព្យាថាច់ធនាការធម្មតាវិញហើយហើយយើងមកបិទកៅចូលទៅវិញសម្រាប់ការប្រើកៅយើងប្រើប្រភេទកៅល្អបាទដើម្បីឲ្យអេក្រង់នឹងបិទទៅជាប់ជាមួយនឹងតួល្អឃើញថាស្អាតដូចដើមទៅវិញបាទសម្រាប់បងប្អូនដែលមានបញ្ហាទូរស័ព្ទបែកកញ្ចក់ថាច់បែកអេក្រង់អីបញ្ហាផ្សេងផ្សេងអាចទៅតាមមកបានបាទជាមួយនឹងទូរស័ព្ទហើយក៏អរគុណច្រើនមែនតើបងប្អូនដែលបានទស្សនាជាមួយនឹងវីដេអូនេះហើយក៏អរគុណដល់បងប្អូនមួយមួយតែងតែគាំទ្រនៅហាង SR Smartphone របស់យើងបាទតែងតែយកទូរស័ព្ទមកជួសជុលនៅហាងរបស់យើងរហូតមកបាទឥឡូវយើងបានជួសជុលរួចរាល់ហើយផ្លាប់ដូរចោលរួចរាល់ក៏បានបិទកស៊ូទៅវិញបាទអរគុណច្រើនមែនតើបងប្អូនមួយមួយជូនពរហេងហេងបាទ